អឺទុំមួយបាត់ហើយទុំមួយបាត់ហើយនេះឡើងក្រហមអូចាំងថ្ងៃនេះបងអើយនេះគៀបមែកឡើងក្រហមបាត់ទុំឈូឃីងកាប្រហែលជា5គីឡូមួយនេះអូអានេះបងប្អូនចុងខែ4ចុងខែ4បានកាត់ហើយផ្លែធំធំហើយមួយប្រហែលជានោះប្រហែលជា2គីឡូជាងខ្លះ1គីឡូជាងខ្លះអាហ្នឹងចុងខែ4ណាយើងកាត់បានទៀតហើយបងប្អូនអើយមិញនោះ3ផ្លែនោះអាយ៉ាបាត់ហើយនោះមិនវាគឺអាយ៉ាបាត់ហើយនោះឃើញទេហើយនៅក្រោមប្រហែលម៉ែត្រទៀតបងប្អូនអើយអានេះមកដល់ដីបាត់នេះ7ផ្លែផ្លែមូស្អាតបងប្អូនអើយសិតតែសាច់នេះយើងប្រើជីត្រូវបងប្អូនយើងផ្លែវាស្អាតស្អាតតែសំខាន់គឺវាអាយ៉ាហើយមិនតែប៉ុណ្្នឹងទេមានទៀតច្រើនទៀតម៉ែនេះជាង10គ្រាប់ផ្លែមូស្អាតបងប្អូនអើយនោះងប់មែកសារវាយ៉ាគោលបងប្អូនអាយ៉ាគោលនេះបាត់ហើយនេះដាច់ទៅសៃកន្លែងគោលនេះដល់ពេលអញ្ចឹងងប់មែកតើហើយបាទនេះវិញ2 4 5 6ផ្លែទៀតបងប្អូននេះ6ផ្លែទៀតបាក់មកស្នើឡើយចងខ្សែលីឡុងតាន់បងប្អូនចងឡើងនេះហើយនៅបាក់មកទៀតខ្ចង់ឲ្យមុនហើយបាទនេះវិញគឺទុំប្រេះបាត់ហើយប្រេះបាត់ដល់វគ្គជំរុះហើយនេះជំរុះបដាបដាយើងមើលអាណាមិនតំណែងយើងជំរុះវាចោលនេះនេះយ៉ាងនេះវែងវែងអញ្ចឹងយើងជំរុះវាចោលក្នុងបញ្ចកាយើងទុក2គ្រាប់3គ្រាប់បានហើយយើងបេះអាណាពេកកប៉ក់ពេកកប៉ក់ចេញទៅយើងមើលអាណាមើលទៀតយើងមើលទៅឃើញមិនតំណងនេះនេះដូចចេះយើងមិនសូវស្អាតប្រហែលយើងបេះវាចោលយើងថាជំរុះវាបងប្អូនយើងអាចទុកវាទាំងអស់យើងបានទេបងប្អូនណាធ្វើវាស្រឡះបន្តិចអែមហើយនេះបងប្អូននេះក្តាប់ច្រើនណាស់ម៉េចនេះស្ទឹកក្តាប់ បាទឥឡូវនេះរៀបចំធ្វើផ្ទះឲ្យទុរេនហើយបាទអញ្ចឹងទុរេននេះក៏វាចង់បានផ្ទះដែរអញ្ចឹងយើងធ្វើផ្ទះឲ្យវាដោយសារតែខ្យល់ខ្លាំងអញ្ចឹងធ្វើផ្ទះឲ្យដើមទុរេនមួយដើមមានអាយុកាល17ឆ្នាំបាទអញ្ចឹងចំណូលពីវាមួយឆ្នាំទៅមួយឆ្នាំក៏មិនតិចដែរបាទនេះផ្លែមើលវាផ្លែឲ្យចុះបាទអញ្ចឹងហើយឃើញថាវា ជួយរកចំណូលឲ្យច្រើនខ្លាំងមែនទែនបាទអញ្ចឹងក៏សម្រេចចិត្តអឺធ្វើផ្ទះជូនដើមទុរេនបាទអញ្ចឹងយើងកុំគិតតែចំណេញលើវាពេកយើងត្រូវគិតពីវាផងបាទអញ្ចឹងនេះផ្លែឆ្នាំហ្នឹងវាឲ្យច្រើនទៀតហើយបាទដើមឆ្នាំទៅវាបាន200គ្រាប់បាទឆ្នាំទៅឃើញក្តឹបបន្តិចទេបាទហើយឆ្នាំនេះក្តឹបច្រើនមែនទែនបាទ ចឹងឆ្នាំនេះប្រហែលជាវាឲ្យផល400គ្រាប់1គុណ2ហ៎បាទចឹងមិនច្រើននេះនេះផ្លែមើលហើយចឹងធ្វើផ្ទះឲ្យវាការពារខ្យល់ហើយនឹងលំអបងប្អូនដែលចង់មកលេងឲ្យមកលេងបាននៅចំការតកាំងស្រុកមេមត់ខែ5មានទុំបាទបាទនេះអូក្តឹបច្រើនណាស់បងប្អូនអើយ មកលេងមកថតបាននេះច្រើនមែនតើនៅលើទៀតនោះបាទមួយមែកមួយមែក20 30ទៅ50គ្រាប់បាទបាទនេះហឹមច្រើនណាស់ដឹកវាឡើងរយិញរយោងពេញនេះឯងបាទប៉ិនប៉ិនប៉ិនពងកងានពងមន់ពងទាបាទវីដេអូមានប៉ុណ្ណឹងសូមអរគុណបាទ។